ប្រប្រអានេះកាន់បាល់មកទៀតដៃចាប់ពីត្រឹមនោះទៀតដៃប្រប្រទៀតដៃបីត្រៀមណាលេងគេមួយបញ្ជូនបាល់ធ្វើម៉េចបានមកដល់មុខវិញណាអើកងព្រៀបចាប់ដើមជើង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 ខាងនេះសាមគ្គីគ្នាបានល្អខាងនេះឥឡូវទី1ខាងនេះអ្នកឈ្នះខាងនេះត្រូវតែយកជ័យជំនះម្ដងត្រៀមនៅសម្លឹងដៃត្រៀមដាក់ដៃឲ្យត្រៀមហើយណាចាប់ដើម1 2 3ត្រៀមជើងត្រាប់ក្រោយបែរលឿនតាមផ្អែកនៃការមើលកីឡាមិញខាងនេះអត់លំលងម្នាក់ទេខាងនេះបោះរំលងចាញ់គេបាទខាងនេះអ្នកឈ្នះបាទខាងនេះអ្នកឈ្នះដោយសារលោកមនុស្សអគ្គរាយរំលងមនុស្សហ្នឹងណាតាលោកម្នាក់ចាញ់គេតាឥឡូវមួយស្មាណាចាប់ដើមលើកទី3យកមែនទេណាបាទអ្នកណាឈ្នះគឺឈ្នះហ่าអ្នកណាបាន2មុនគេឈ្នះ1 2 3ត្រៀមទៅលឿនកម្ពុជាលោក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 លឿនលឿនលឿនស្មើគ្នាឃើញស្មើគ្នាដល់ស្មើគ្នាស្មើគ្នាមិនស្មើគ្នាបាទគ្រាន់តែមួយនេះបានលើកបាល់ទេអានេះលើកបាល់អើបាក់រងបាទស្មើគ្នាបាន2ស្មើ2ស្មើអញ្ចឹងមានន័យថា2ហើយអ្នកដែលបាន3មុនគេឈ្នះត្រៀមម្ដងទៀត1 2 3ចាប់ដើមត្រៀមលើដៃលើដៃខាងនេះឈ្នះបាទជួរខាងនេះឈ្នះណាយឺតបន្តិចកុំឲ្យស្ទាន់គេអើទៅដៃបោះសាទូបាទទុកបាល់ក្រោមស្នាគ្រូកៃឡាមកទៀតកៃឡាបបាជួរចឹងយើងអរគុណច្រើនហើយយើងញ៉ាំអាហារពេលព្រឹកចុះហើយដល់ម៉ោងចូលរៀនយើងចូលរៀនណា